សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតនៅមុខម្ហូបសាមញ្ញតែមានរសជាតិឆ្ងាញ់ជាប់ចិត្តនោះគឺជ្រក់ក្តាមស្រែក្រុមផ្សំមានដូចជាក្តាមស្រែសម្រាប់ក្តាមស្រែនេះយើងយកតែក្តាមរស់ ស្ករត្នោតទឹកត្រីប៊ីចេងខ្ទឹមសនិងម្ទេសសម្រាប់ទឹកត្រីផងដែរបងប្អូនអាចជ្រើសរើសយកទឹកត្រីដបចូលពីព្រោះវាមានរសជាតិមិនសូវជាប្រៃខ្លាំងឥឡូវនេះយើងចាប់ផ្ដើមកូរស្ករត្នោតរបស់យើងសម្រាប់ស្ករត្នោតមានខ្ញុំប្រើចំនួនកន្លះកូនចានចឹងកើ Tất mùi chan chân cất ông bắl mùi trong sọc rìa bài ruột tục ở phú chạm đại chan tục ở trực dạ Ấy lời nó dân chạp đàm bọc tâm xo nó mà tê bao giờ nó bây giờ tập lại chứ muốn nó khả đàm Mình tập bị bọc mà tê nó tâm xo mọt hái dân dọc một chỗ bò chứ muốn nó khả đàm ở sao mình tích rồi hái chạm tích trây để dân câu chứ muốn score thân nào nó chỗ cô vì ở shop đặt chỗ nông cùng bóng rồi hai vô tự đặt nông tu tự có tục dập phê mì giúp ai nhằm bàn សម្រាប់វិធីនេះផងដែរនាងខ្ញុំចង់បញ្ជាក់បងប្អូនបន្តិចសម្រាប់ការធ្វើនេះលុះត្រាតែយើងខ្លះសេកនៅក្នុងទូឬក៏ធុងទឹកកកទៅមិនធ្វើឲ្យក្តាមរបស់យើងខូចបើសិនជាយើងធ្វើហើយយើងដាក់នៅខាងក្រៅអាចធ្វើឲ្យក្តាមយើងខូចបានព្រោះវាមិនសូវជាមានរសជាតិប្រៃដូចយើងត្រាំទឹកអំបិលទេ បន្ទាប់ពីទុករយៈពេលមួយយប់រួចហើយឃើញថាក្តាមរបស់យើងអាចញ៉ាំបានបងប្អូនអាចបន្ថែមជាមួយនឹងរសឆ្មាបន្តិចស្លឹកជីបន្តិចដើម្បីឲ្យមានក្លិនកាន់តែឈ្ងុយនិងរសជាតិកាន់តែឆ្ងាញ់ថែមទៀត Chẳng đăng thà vì thi nít ngành bẹp ná bóng ôn ai xa bóng phơ được luôn ai bàn. Ở khuôn bóng ôn xâm rạp ca tạm đàn video mùi nít tăng Việt Nam ra hốt đó chọn. បងប្អូនអាចសាកល្បងធ្វើនៅផ្ទះបានតាមវិធីងាយៗនេះផងដែរបងប្អូនកុំភ្លេចជួយ like page និង share ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត